បាទសូមគោរពនឹងអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនសាជាថ្មីពុកម៉ែបងប្អូនមកអឺភ្លៀងក៏ថតចែកជូនពុកម៉ែបងប្អូនដែរពុកម៉ែបងប្អូនណាសម្រាប់រថយន្តមួយគ្រឿងនេះបាទកំពុងតែចតនៅខាងមុខខ្ញុំបាទនេះគឺជាប្រភេទរថយន្ត Kia បាទ Carnival ឆ្នាំ07បាទ full option limited ណាពុកម៉ែបងប្អូនបាទខាងក្នុងបាទជាប្រភេទឡានបាទពណ៌ប្រផេះបាទ11កៅអីពុកម៉ែបងប្អូនយកទៅបង្កើនចំណូលដឹកភ្ញៀវជាតិអន្តរជាតិក៏បាន បាទយកទៅជិះជាលក្ខណៈគ្រួសារក៏បានដែរពុកម៉ែបងប្អូនមកមើលបែបផែនមកជុំសិនណាពុកម៉ែបងប្អូនណាបែបផែនឡានមកជុំសិនបាទអញ្ចឹងបាទឡាននេះគឺធានាទឹកថ្នាំជូនពុកម៉ែបងប្អូនស៊ីនមកជុំពុកម៉ែបងប្អូនណាបាទស៊ីនមកជុំបាទកង់ក្រុមការងារយើងនឹងត្រៀមដូរថ្មី4គ្រាប់ជូនពុកម៉ែបងប្អូនយើងតែម្ដងបាទអញ្ចឹងបាទនេះជាសញ្ញា limited បាទ full option បាទបើកដបូលទៀតពុកម៉ែបងប្អូនបាទស្លាកលេខខ្ពស់ដែរបាទភ្នំពេញ 2BK បាទ4472បាទ brand Kia Carnival ពុកម៉ែបងប្អូនពណ៌សបាទ sensor បាទ4គ្រាប់ខាងក្រោយពុកម៉ែបងប្អូនណាប្រើមកសុទ្ធអញ្ចឹងបែបផែនឡានមួយគ្រឿងនេះបាទទ្វារអូតូ3ស្លឹកបាទបញ្ជាក់ជូនពុកម៉ែបងប្អូនផងដែរបាទទ្វារអូតូ3ស្លឹកបាទនេះខាងក្នុងខាងក្នុងនៅថ្មីខ្ចីមែនទែនពុកម៉ែបងប្អូនបាទថ្មីខ្ចីមែនទែនបាទពុកម៉ែបងប្អូនអាចបាទមកមើលផ្ទាល់បានឬក៏អាចទម្លាក់លេខសាកសួរបាទក្រុមការងារយើងបានពុកម៉ែបងប្អូនណាបាទទម្លាក់លេខចូល page មកពុកម៉ែបងប្អូនបងប្អូនបាទហើយកៅអីពុកម៉ែបងប្អូនណាតិចរកកន្លែងសេរីអត់ឃើញបាទគឺយើងប្រើបាទការសេរីនៅបាទនៅដៃទ្វារខាងនេះពុកម៉ែបងប្អូនណានេះបាទឃើញទេពុកម៉ែបងប្អូនបាទរុញចុះរុញឡើងសេរីមកមកឆ្ងាញ់បាទសម្រាប់ការបើកបរដោយសុវត្ថិភាពបាទអញ្ចឹងណាភ្លេចឲ្យពុកម៉ែបងប្អូនមើលបាទខាងក្នុងនៅថ្មីខ្ចីមែនទែនទៅតែលាងទឹកឲ្យទេពុកម៉ែបងប្អូនបាទអញ្ចឹងមកគ្រឿងនេះបើកដំបូលពុកម៉ែបងប្អូនណាបាទបើកដំបូលបាទ option full option បាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការចង់បាននៅរថយន្តពពួកបាទដឹកភ្ញៀវជាតិអន្តរជាតិបាទអំបូ Starex អំបូ Alphard បាទ Kia Carnival ក៏ជាបាទឡានមួយប្រភេទដែលជួយចម្រុងចម្រើនបង្កើនចំណូលពុកម៉ែបងប្អូនបានច្រើនបាទជិះជាលក្ខណៈគ្រួសារក៏បានយកទៅបាទដឹកភ្ញៀវជាតិអន្តរជាតិក៏បានដែរបាទសារជាថ្មីពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចធ្វើការទម្លាក់លេខបាទមួយខ្សែចូលក្នុងប្រអប់សាររបស់ page យើងខ្ញុំដើម្បីទទួលការប្រឹក្សានិងផ្ដល់ព័ត៌មានលម្អិតអំពីរថយន្តមួយគ្រឿងនេះផងដែរបាទអរគុណសារជាថ្មីសូមជម្រាបលា។